ស្រែអំពិលឃុំទទៀលបាទស្រុកគៀនស្វាយខេត្តកណ្ដាលដោយបាទអង្គភាពច្បាស់បាទបានទទួលព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលលោកបោះតាមក្រុមបាទ Telegram បាទគូឃ្លោកសារព័ត៌មានបាទដែលយើងទទួលបានបាទព័ត៌មានពីបងប្អូនប្រជាពលរដ្ឋបាទក៏ក្រុមការងារបាទធ្វើដំណើរមកដល់ទីតាំងនៃកន្លែងកើតហេតុបាទដោយមានរថយន្តចំនួន2គ្រឿងបាទបានបុកបាទបានបុកបាទធ្វើឲ្យរថយន្តមួយគ្រឿងនោះគឺបាក់ធ្លាក់បាទចូលនឹងបាទបន្លាយទឹកហើយប្រិមត្តយើងហ្នឹងហើយហើយនេះគឺជាបាទរថយន្តកុងតឺន័រហ្នឹងហើយហើយបើតាមយោងតាមប្រព័ន្ធព័ត៌មានពីបងប្អូនជាប្រព័ន្ធហ្នឹងបាទយើងទទួលបានព័ត៌មានហ្នឹងថាជាម៉ោងបាទមួយជាងទេបាទមួយជាងបាទមួយជាងនៅថ្ងៃទី25បាទខែមេសាឆ្នាំ2024បាទដោយបាទមានករណីចរាចរណ៍រវាងរថយន្តបាទប្រភេទបាទសណ្ដោងកន្ទុយបាទកុំតាអត់មានទូទេបាទប្រភេទកុងតឺន័រហ្នឹងបាទបានបាទបើតាមបងប្អូនយើងទទួលបានហ្នឹងគឺគាត់បើកស្របគ្នាទេដោយឡែកភិក្ខីម្ខាងទៀតហ្នឹងបាទគឺគាត់បាទឈប់ចតហ្នឹងឈប់ចតដោយសាររថយន្តរបស់គាត់ខូចបាទរថយន្តរបស់គាត់ខូចបាទដោយភិក្ខីខាងកុងតឺន័រនេះយើងមិនដឹងថាគាត់ប្រើប្រាស់លបឿនឬក៏ខាងបងប្អូនដែលគាត់បាទបើកបងនៅរថយន្តដែលកំពុងខូចហ្នឹងគាត់ដាក់ផ្លាកសញ្ញាឬក៏យ៉ាងណានោះទេអញ្ចឹងទេយើងពុំតាន់ដឹងនៃករណីនេះទេអញ្ចឹងទេសូមប្រិមិត្តយើងបាទជួយឡាជួយ share នៃអង្គភាពយើងផងបាទដើម្បីបាទជួយបាទបាទជួយចែករំលែកនៃព័ត៌មាននេះទាំងអស់គ្នាបាទដោយសាររថយន្តគ្រុឌបាទមួយគ្រឿងហ្នឹងគឺគាត់បានឈប់បាទដើម្បីធ្វើរថយន្តគាត់ខូចបាទចៃដន្យមានប្រភេទរថយន្តកុងតឺន័រមួយគ្រឿងហ្នឹងបាទបានបាទបុករថយន្តដែលគាត់កំពុងឈប់ចតហ្នឹងពីក្រោយបាទឥឡូវនេះរថយន្តមួយគ្រឿងទៀតហ្នឹងគឺធ្លាក់បន្លាយហើយប្រិមត្តយើងនេះបាទហើយបើយើងមើលតាមស្ថានភាពនេះបាទគឺមានការបុកនោះខាងបុកនោះទេប្រិមត្តយើងខាងមុខឯនោះទេបាទតែដោយសារនេះយើងផ្ដិតយកទស្សនវិជ្ជានៃឡានខូចបាទរថយន្តប្រភេទកុងតឺន័រមួយគ្រឿងនេះបាទគាត់បើកលឿនបាទអញ្ចឹងទេបុកគូតគាត់ក្រោយណាបាទបុកគាត់ក្រោយអញ្ចឹងទេធ្វើឲ្យរថយន្តដែលគាត់កំពុងតែខូចធ្វើនឹងបាទធ្លាក់ផ្លូវណាប្រិមិត្តយើងឲ្យធ្លាក់ចូលនៅក្នុងបាទបន្លាយទឹកនេះតែម្ដងហើយចំណែកអាយវ៉ាន់បងប្អូនជាប្រវត្តិបាទដែលលោកលក់ដូរបាទជាប្រចាំថ្ងៃហ្នឹងបាទក៏មានការខូចខាតច្រើនផងដែរតែនេះបយងតាមបាទបងប្អូនជាប្រវត្តិយើងបានផ្ដល់មកហ្នឹងបាទថ្ងៃហ្នឹងជាថ្ងៃសំណាងរបស់គាត់មែនទេដោយសារថ្ងៃនេះបាទគាត់មិនបានមកលក់ដូរជាអចិន្ត្រៃយ៍ទេណាប្រិមិត្តយើងណាជាការបាទសំណាងមួយបាទរបស់បងប្អូនជាប្រវត្តិដែលលោករស់នៅទីនេះផ្ទាល់បាទលោកបាទលក់ដូរអាយវ៉ាន់ហ្នឹងហើយដោយសារករណីនេះបាទពេលដែលមានករណីគ្រោះថ្នាក់នេះគឺគាត់ថ្ងៃហ្នឹងគឺមិនបានលក់ទេបាទអញ្ចឹងទេជាបាទជាការសំណាងមួយរបស់បងប្អូនយើងដែលប្រជាពលរដ្ឋដែលលោកបាទធ្វើបាទអាជីវកម្មហ្នឹងឯងនៅតាមដងផ្លូវណាប្រិមត្តយើងបាទសូមជួយ like ជួយ share ទាំងអស់គ្នាផងឥឡូវនេះយើងមើលឃើញថាមានបងប្អូនប្រជាពលរដ្ឋបាទក៏ដូចជាអាជ្ញាធរដែនដីបាទច្រើនមែនទែនដែលលោកបាទសម្រួលចរាចរណ៍បាទក៏ដូចជាបាទមានការខ្នះខ្នែងនៃករណីនេះខ្លាំងមែនទែនបាទបាទអញ្ចឹងទេសូមប្រិមិត្តយើងបាទជួយឡាក់ជួយ share នៃករណីនេះទាំងអស់គ្នាផងបាទជាការចែករំលែកមួយទៅដល់ពុកម៉ែបងប្អូនទាំងអស់បាទ
ក៏ដូចជាសាច់ញាតិបងប្អូនដែលលោកបាទធ្វើការបកលោកបជាយានយន្តបាទហើយករណីនេះដែរមិនមានការបាត់បង់ជីវិតនោះទេចាបាទដោយមានករណីនេះគឺបាទខាងភិក្ខីខាងរថយន្តក្រុតហ្នឹងគឺរបួសធ្ងន់បាទ2នាក់បាទដោយឡែកបាទគឺជនរងគ្រោះបាទទាំង2នាក់បាទត្រូវបានជំនាញក៏ដូចជាបាទខាងមន្ទីរពេទ្យបាទបងឯកលោកបានយកបាទពួកគាត់យកទៅសង្គ្រោះបាទបាទហើយដោយឡែកមួយទៀតគឺខាងភិក្ខីបាទខាងរថយន្តបាទកុងតឺន័រនេះគឺគាត់ដាក់មេប្រូចបាត់ហើយណាប្រិមត្តយើងហ្នឹងឯងអានេះបើយោងតាមបាទជាពរដ្ឋបាទដែលលោកបានផ្ដល់ព័ត៌មានមកអង្គភាពខ្ញុំបាទណាប្រិមត្តយើងនេះសូមជួយឡាយជួយแชร์នៃករណីនេះទាំងអស់គ្នាផងបាទសូមបញ្ជាក់ទីតាំងបន្តិចដែរបាទទីតាំងកើតហេតុគឺនៅភូមិបាទស្រែអំពិលបាទឃុំឈើទាលស្រុកកៀនស្វាយបាទខេត្តកណ្ដាលបាទយើងមើលឃើញថាករណីនៅក្នុងភូមិឈើទាលបាទស្រុកកៀនស្វាយយើងនេះបាទគឺមមាញឹកច្រើនមែនទែនប្រិមត្តយើងបាទប៉ុន្មានថ្ងៃមុនក្នុងការងារខ្ញុំបាទហ្នឹងក៏បានផ្សព្វផ្សាយនៅព័ត៌មានមួយដែរដែលរថយន្តបាទប្រភេទធុនគ្រប់ហ្នឹងបាទបានបើកបុកបាទយើងមិនដឹងថារថយន្តរបស់គាត់មានបញ្ហាអ្វីនោះទេបាទបានបើកបុកបាទបាទកម្មករដែលគាត់ដាក់ទឹកបាទដាក់ទឹកហ្នឹងជាជនជាតិចិនណាប្រិមត្តយើងបាទបណ្ដាលឲ្យគាត់ដាច់ខ្លួនស្លាប់នៅក្នុងទីតាំងនៅស្រុកកៀនស្វាយនេះផងដែរអញ្ចឹងទេបាទប្រិមត្តយើងបាទសូមមានការប្រុងប្រយ័ត្នឲ្យខ្ពស់មែនទែននៅក្នុងទឹកដីបាទស្រុកកៀនស្វាយនេះបាទតាមបណ្ដោយផ្លូវក្របវត្តក្រុងទី3ដែរប្រិមត្តយើងបាទឥឡូវនេះបាទដោយខ្ញុំបាទបានមកចោះបដិទ្ធយកនៅទស្សនវិជ្ជាបាទយ៉ាងស្រងនៃករណីបាទចរាចរណ៍នេះបាទយើងបាទទាំងស្រុងនៃករណីចរាចរណ៍នេះបាទយើងមើលឃើញហើយមិនដឹងថាទីតាំងនៃរថយន្តក្រុតគាត់ចតហ្នឹងគឺចតម្ដងណាទេបាទហើយបងដែលជាបាទតកង់រថយន្តបាទជាប្រិមត្តយើងផងដែរដោយមានការបាក់សម្ដែងរពងរខានបាទនេះគឺជាផ្លាកលេខនៃរថយន្តក្នុងគណនបាទបាទពាក់ផ្លាកលេខបាទភ្នំពេញភ្នំពេញបាទ 4A56 បាទ22ភ្នំពេញ 4A56 22ណាប្រិមត្តយើងនេះគឺជាកតុយនៃរថយន្តរបស់គាត់This call like in the cap tin ti ឲ្យចូលទៅបងខ្ញុំប្រសាមុននឹងមានពូនៅខាងអាក់មួយនឹងជួយចិត្តទៅឲ្យគាត់ទៅដល់ខាងកំពង់ឡានគាត់ណា
គួយទេខ្ញុំសពីងប់មកគ្នាហ្នឹងបាទនេះគឺជាបាទប្រភេទរថយន្តបាទសន្តោងបាទដឹកទូកុងរ៉េក៏តែมันមានទូទេព្រមតែយើងនៅកែពាក់ផ្លាក់លេខបាទភ្នំពេញ 4A5622 បាទយើងមើលឃើញហើយនៃទឹកភាពបាទចរាចរណ៍មួយនេះបាទគឺបាក់បែកខ្ទេចខ្ទីហើយព្រមតែយើងបាទហើយនេះបាទរថយន្តធុនត្រង់ហ្នឹងហើយស្រាប់វាគ្រុតណាព្រមតែយើងបាទចង្កូតស្ដាំបាទប៉េប៉េ4354ណាព្រមតែយើងបាទប៉េប៉េ4343អធិស្ស្រ័យប៉េប៉េ4354បាទចង្កូតស្ដាំបាទឥឡូវនេះយើងបង្វែរអារម្មណ៍បងប្អូនយើងបាទមកមើលនៃកាប៊ីននៃរថយន្តនៃទូកុងតឺន័រវិញបាទនេះបាក់បែកតិចអស់នេះព្រមតែយើងអូខ្លាំងមែនទែនបាទគឺបាទខាងមុខនេះគឺកពិតរួញបាទសាច់តែមួយហើយនេះសាច់តែមួយហើយព្រមតែស្អីបងដោយសារកន្ទុយប្រភេទឡានសណ្ដោងគឺក្បាលផ្សេងកន្ទុយលេខផ្សេងអញ្ចឹងហ៎អូខេបាទឥឡូវនេះបាទនេះជាក្បាលនៃរថយន្តទូដឹកកុងតឺន័រព្រមយើងកោមតែរថយន្តប្រភេទដឹកកុងតឺន័រនេះមិនមែនទូទេបាទ 3E61 បាទ87ណាព្រមយើងបាទភ្នំពេញ3អឺបាទ6 87សូមបញ្ជាក់ពុកម៉ែបងប្អូនមកដែរបាទប្រភេទបាទរថយន្តធុនធំដែលដឹកបាទសណ្ដោងណាសណ្ដោងកន្ទុយគឺកន្ទុយផ្សេងគឺក្បាលលេខផ្សេងណាព្រមយើងបាទកុំច្រឡំឲ្យសោះបាទឥឡូវនេះយើងក៏ឃើញមានរថយន្តជាហោហែនៃបាទបងប្អូនជាការពារក៏ដូចជាបាទអាជ្ញាធរដែនដីបាទដែលលោកចុះមកទីតាំងនេះផ្ទាល់ផងដែរណាព្រមយើងណាគាត់ជួយសម្រួលនៃចរាចរណ៍នេះបានខ្លាំងមែនទែនបាទឥឡូវនេះយើងទទួលបានដំណឹងមកហ្នឹងគឺថាបងប្អូនរងគ្រោះគឺបិទនៅមួយណាប្រិមិត្តយើងនេះគឺគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារបាទ CRN យើងបាទចុះឡាយបាទផ្ដិតយកទស្សនវិជ្ជាផ្ទាល់បាទទាំងរួមដើម្បីចែកជូនដល់ពុកម៉ែបងប្អូនដើម្បីទស្សនាបាទបាទចង់ទេសូមចិត្តពុកម៉ែបងប្អូនយើងបាទជួយឡាយជួយស៊ែនៃករណីនេះផងដែរបាទដោយសារខ្ញុំបាទហ្នឹងគឺនៅឆ្ងាយដែរបាទគាត់រាន់តែលឺដំណឹងនៅក្នុងក្រុមបាទពូឃ្លោកសាព័ត៌មានភ្លាមបាទក្រុមការងារខ្ញុំបាទហ្នឹងគឺចុះបាទមកភ្លាមភ្លាមមកផ្ដិតយកនៅទឹកភាពបាទក្នុងបាទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបាទដើម្បីជ្រាបបាទដើម្បីជ្រាបនៅលឿនៗមែនទែនប្រិមត្តយើងដល់ណាបាទផ្លូវក្រវ៉ាត់ក្រុង3នៅក្នុងបាទទឹកដីឈើទាលហ្នឹងហើយភូមិស្រែ7ណាប្រិមត្តយើងនៅក្នុងទឹកដីបាទសង្កាត់ពុកម៉ែបងប្អូនហ្នឹងហើយធ្វើដំណើរនៅក្នុងទឹកដីបាទផ្លូវក្រវ៉ាត់ក្រុងក៏ដូចជាផ្លូវនានាបាទមេតាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ហើយមែនទែនបាទពីព្រោះជីវិតយើងនៅលើបាទបើយើងបើកបោយើងគិតថាជីវិតយើងនៅលើដងផ្លូវហើយអញ្ចឹងទេមានតែពុកម៉ែបងប្អូនបាទអ្នកបញ្ជានៃបាទយានយន្តបាទបញ្ជាដៃចកោតបាទបើសិនជាពួកគាត់បាទប្រើប្រាស់យានយន្តធំៗបាទអញ្ចឹងទេគិតពីសុខភាពបងប្អូនប្រជាពលរដ្ឋយើងដែលតូចតូចនេះផងដែរហើយបាទទី1បាទយើងអ្នកបើកបរម៉ូតូមធ្យោបាយទូទាត់ក្តីបាទ
បើសិនជាគាត់លឿនហើយយើងបើថាមើលតាមកញ្ចក់បានទេយើងអាចអែបគៀនបាទដើម្បីឲ្យគាត់ទៅមុនទៅដោយសារគាត់បាទគាត់លឿនហើយចឹងឲ្យគាត់អញ្ជើញទៅមុនចុះហ្នឹងហើយអានេះដោយសារយើងគិតពីអាយុជីវិតរបស់យើងព្រៃមួយទៀតដោយសារយើងមិនមទោសថាខាងរថយន្តធុនធំនេះខុសឬក៏ធុនតូចខុសទេខ្ញុំបាទគ្រាន់តែជាបាទសារផ្សព្វផ្សាយដើម្បីចែកជូនទៅដល់ព្រៃមួយទៀតទេបាទចឹងណាមិញទុកទូននាទីនេះបាទជូនទៅដល់បាទជំនាញបាទជំនាញចរាចរណ៍លោកបាទនឹងធ្វើការបន្តបាទបន្តទៀតបាទយើងមើលឃើញហើយនៃទិដ្ឋភាពឡានត្រង់ប្រភេទក្រុតនេះបាទគឺបាទតាមពិតទៅប្រភេទរថយន្តក្រុតនេះគាត់នេះទេប្រិមិត្តយើងបើតាមបងប្អូនជាប្រនឹងគឺថារថយន្តគាត់ខូចបាទរថយន្តគាត់ខូចហ្នឹងបាទក៏មានរថយន្តបាទប្រភេទដឹកទូកុងតឺន័រនេះសណ្ដោងហ្នឹងបាទបានបុកគាត់ក្រោយទេណាប្រិមិត្តយើងណាហើយយ៉ាងណាមិញគាត់ចតដោយការទទួលខុសត្រូវឬយ៉ាងណានោះយើងពុំអាចអាកាត់បានទេហ្នឹងហើយមានតែជំនាញលោកធ្វើការបន្ថែមហ្នឹងឯងប្រិមិត្តយើងហើយសូមបញ្ជាក់នៅទីតាំងកាត់ហេតុគឺបាទនៅមុខបាទបងថាវីណាបងថាវីលក់កាហ្វេនិងភេសជ្ជៈគ្រប់មុខហ្នឹងហើយនៅក្នុងទឹកដីភូមិស្រែអំពិលបាទឃុំឈើទាលបាទស្រុកគិតស្វាយខេត្តកណ្ដាលយើងផ្ទាល់បាទជាការសំណាងមួយបាទរបស់បាទបងប្អូនយើងដែលគាត់លក់ដូរនៅចិញ្ចើមផ្លូវបងប្អូនយើងដោយខ្ញុំតួបងប្អូនដែលរស់នៅទីនេះបាទគាត់តែថ្ងៃហ្នឹងទេគាត់អត់បានលក់បាទតែថ្ងៃហ្នឹងទេគាត់អត់បានលក់បើសិនជាគាត់បាទលក់ដូរដូចសំដងវិញមិនដឹងថាគាត់មានហានិភ័យយ៉ាងណាដោយសារបាទគឺបុកនេះគឺបាទចំកន្លែងគាត់ខ្លាំងមែនទែនហ្មងប្រិមត្តយើងហ្នឹងហើយបុកទូគាត់ខ្ទេចអស់ហើយហ្នឹងហើយនេះគឺជាបង្គោលបាទដែលដាក់អមសង្ខាងផ្លូវហ្នឹងហើយអមសង្ខាងផ្លូវបាទដើម្បីឲ្យបងប្អូនយើងលោកគាត់បាទដឹងថាផ្លូវនេះគឺជាចំណុចគ្រោះថ្នាក់ឬក៏ចុងនេះគឺបាក់ខ្ទេចហើយនេះបាទដោយសារខ្ញុំបានមើលខមមិនបងប្អូនអត់ឃើញណាព្រមទៀតហ្នឹងអាជាស្រ័យផងនឹងឯងចឹងទេក្រុមការងារយើងបាទជួយបន្តការខមមិនបាទឆ្លើយតបជាមួយនឹងពុកម៉ែបងប្អូនដែលលោកបាទកំពុងតាមដានរកការផ្សាយរបស់យើងចឹងហើយហ្នឹងឯងកុំឲ្យពួកគាត់អន់ចិត្តណាហើយខ្ញុំបាទក៏សូមអធិស្ឋានផងដែរហ្នឹងឯងដោយសារខ្ញុំបាទ line នេះគឺមើលអែឃើញទេណាព្រមទៀតយើងហ្នឹងឯងមើលអែឃើញទេបាទស្លាប់ម្នាក់របស់ពីរអ្នកទៅមើលទៅដល់ដែរបាទឥឡូវនេះបើតាមបាទបងប្អូនជាប្រវត្តិហ្នឹងគឺថាយើងគឺបាត់បង់ជីវិតម្នាក់ហើយនៅតាមដងផ្លូវនៅតាមផ្លូវបាទនៅតាមផ្លូវគឺស្លាប់បាត់បង់បាទជីវិតម្នាក់ហើយបាទពីរអ្នកទៀតរងរបួសបាទនេះគឺគ្រាន់តែជាព័ត៌មានបឋមដែលខ្ញុំបាទទទួលបានពីបងប្អូនជិតខាងដែលគាត់បាទទទួលបានព័ត៌មានបាទធម្មតាទេព័ត៌មានយើងបាទគឺមានការបាទគេថាជញ្ជាំងមានជាប្រិមិត្តយើងហ្នឹងហើយហេតុការអ្វីក៏ដោយគឺมันអាចលាក់លៀមពីបងប្អូនជាពលរដ្ឋបានទេហ្នឹងហើយឥឡូវករណីនេះគឺបាត់ភ្នែកមួយហើយបាទបាត់ភ្នែកហ្នឹងស្មើនឹងស្លាប់ណាប្រិមិត្តយើងហ្នឹងហើយគឺស្លាប់មួយហើយស្លាប់មួយហ្នឹងហើយ
ឥឡូវរបួសធ្ងន់ពីរអញ្ចឹងយ៉ាងណាមិញយើងនឹងតាមដាននឹងបន្តនៃការឡាយនៃករណីចរាចរណ៍នេះបាទបន្តទៅទៀតបាទយើងមើលឃើញហើយគឺបាទប្រភេទរថយន្តប្រព័ន្ធនេះហើយប្រិមត្តយើងបើសិនជាគាត់មិនមានការបាត់បង់អ្វីនោះគឺបាទសំណាងមែនទេអានេះយើងមើលឃើញចាក់ស្ដែងតលក្នុងភ្នែកហើយប្រិមត្តយើងកុំតែនៅរត់មកតែមួយបាទឥឡូវនេះសូមចាប់ប្រិមត្តយើងបាទជួយ like share បន្តទៀតបាទដើម្បីចែករំលែកនៃព័ត៌មានបាទករណីចរាចរណ៍នៅក្នុងបាទទឹកដីនៅភូមិបាទស្រែអំពិលបាទឃុំជាទៀបាទស្រុកគិនស្វាយខេត្តកណ្ដាលយើងណាចែកជូនបងប្អូនយើងបាទទូទាំងប្រទេសឲ្យគាត់បានយល់ឲ្យគាត់បានជ្រាបទាំងអស់គ្នាផងដែរនឹងនៃករណីចរាចរណ៍មួយនេះបាទនេះគឺជាសង្កេតកម្មមួយនឹងក៏សូមចូលរួមរំលែកទុកបាទនៃក្រុមគ្រួសារសពក៏ដូចជាបាទខាងភិក្ខុទាំងសងខាងផងដែរបាទក្នុងនាមខ្ញុំបាទជាបាទអ្នកយកព័ត៌មានបាទផ្សាយព័ត៌មានគ្រប់រសជាតិអញ្ចឹងទេបាទមានតែបាទការចូលរួមលេខទុកបាទដល់គ្រីមក្រុមចំពោះការបាត់បង់នៃសាច់ញាតិបាទបងប្អូនដែលជាទីស្រឡាញ់បាទរបស់អស់លោកហ្នឹងហើយมันមានអីច្រើនទេគឺមានតែប៉ុណ្្នឹងទេប្រិមត្តយើងហ្នឹងហើយគឺមានតែការចូលរួមសោកស្ដាយតែប៉ុណ្ណោះបងលឺថាស្លាប់មួយបងអញ្ចឹងចុះតកងតកងរត់ទៅនេះអូកែគាត់ញៀនគ្នាណាស់ខ្ញុំមកដល់ទី3មាត់ទីតកងនេះបងតែអ្នកស្លាប់នេះគឺខាងនោះគឺខាងសាប៊ីបងណានេះទេគុំឡានអូគុំគុំឡានគាត់ជួសជុលហ្នឹងឯងបាទសូមជម្រាបពុកម៉ែបងបងប្អូនបងប្អូនគឺបាទអ្នកស្លាប់ហ្នឹងគឺខាងបាទទឹកខាងភិក្ខុខាងរថយន្តបាទគ្រុឌណាខាងគ្រុឌចំណែកឯភិក្ខុខាងបាទរថយន្តសំដងនេះគឺគាត់បានដាក់មេប្រូចបាត់ទៅហើយបាទតាមបាទយោងតាមបាទប្រសាសន៍បងប្អូនប្រជាពលរដ្ឋហ្នឹងគឺបាទភិក្ខុដែលបានបាត់បង់ជីវិតគឺគាត់នៅក្រោមបាទរថយន្តរបស់គាត់ដើម្បីជួយធ្វើការជួសជុលប្រិមត្តយើងបាទហ្នឹងហើយធ្វើការជួសជុលបាទស្របពេលដែលមានរថយន្តបាទប្រភេទសណ្ដោងកន្ទុយនេះបានបើកបោយ៉ាងលឿនហ្នឹងក៏បានបុកពីក្រោយបាទបាទធ្វើឲ្យគាត់កំពុងតែជួសជុលរថយន្តរបស់គាត់នៅខាងក្រោមរថយន្តហ្នឹងបាទគឺបាទពេញទំហឹងហើយប្រិមត្តយើងគឺបានបុកទុកក៏ដូចជាបាទកាន់ពីលឿនអញ្ចឹងណាប្រិមត្តយើងអានេះបាទយោងតាមបាទប្រសាសន៍បងប្អូនប្រជាពលរដ្ឋដែលលោកបានផ្ដល់ជូនបាទបន្តអញ្ចឹងណាប្រិមត្តយើងបាទឥឡូវនេះយើងបាទគោពុំតន់ដឹងថានៅប៉ុន្មានម៉ោងខាងមុខទៀតឬក៏វិនាទីខាងណាទេលោកនឹងធ្វើការបាទស្ទូចយកបាទរថយន្តខាងគ្រុឌនោះប្រិមត្តយើងនោះធ្លាក់ចូលបលាយបាត់ហើយបាទបលាយមាត់លូបាទបាក់គូតគេហិតហិតហើយ
ហើយទៀតបាក់ហេតទៅអូយអូនតោកខ្លួនខ្លាំងណាស់ខ្ញុំឡើងលើបឿននៃរថយន្តគាត់នេះបាទបើកបរនេះគឺមិនធម្មតាទេប្រិមត្តអើយបាទរថយន្តដែលកំពុងចតធ្វើបាទហើយគាត់បុកពីក្រោយបាទរហូតបាទរហូតបន្តលើបឿនតលតែធ្លាក់រថយន្តគ្រុឌនេះមិនធម្មតាទេប្រិមត្តយើងមានវីដេអូទៀតបងមានវីដេអូវីដេអូណែអស់ហើយអូបាទបាទឡាយឡាយទៅអត់ទេពួកដាក់ក្នុងក្រុមហ៎លឿនលឿនមែនតើបងកំតណាទៅបងលឿនលឿនណាបងអើយផ្លូវយើងនេះបានផ្លូវធំហើយមិនប្រកាសថាស្រួលទេបងបាទបបមិនខាងនេះខ្ញុំឡាយឡើងឡើងសង់តាអាចេញទៅផុតហើយចាប់ប្រាំងនៅខាងនោះមកវែកទៀតបាទបបវាយចេញមកតិចតិចមកតែមើលខាងនោះហ៎មកនៅបាយមើលខាងមុខហងមកជួយបងមកតិចតិចមកតិចតិចមកឲ្យមើលខាងនោះហងមើលខាងស្ដាំគេហងអូយវ៉ាអរេផ្លូវបាទក្បាត់ក្រុងទី3នៃទឹកដីគៀនស្វាយនេះគឺបាទពិបាកឆ្លងកាត់ហ่าបងប្អូនទីច្រើនគឺគាត់ពិបាកឆ្លងកាត់មែនទេបាទដោយសាររថយន្តបាទប្រើល្បឿនលឿនបាទការឆ្លងកាត់របស់គាត់ហ្នឹងធម្មតាទេបងប្អូនយើងតែឆ្លងកាត់ហើយយើងមិនលឿនទេមិនលឿនប្រហែលទេបាទងាកឆ្វេងងាកស្ដាំហ្នឹងបាទប្រយ័ត្នប្រយែងមែនទែនហ្មងណាផ្លូវក្បាត់ក្រុងទី3យើងនេះលឿនមែនតើហ្នឹងហើយឥឡូវនេះជំនាញបាទគាត់កំពុងតែធ្វើចរាចរដើម្បីសម្រួលបាទដើម្បីឲ្យបងប្អូនយើងគាត់បាទសម្រួលចរាចរដើម្បីងាយស្រួលពួកគួយផ្លូវនេះលឿនលឿនមែនតើប្រិមត្តអើយមិនថានេះទេអង្គភាពខ្ញុំឬអង្គភាពផ្សេងផ្សេងទេចុះឡាយនៅផ្លូវកណីកបាត់ក្រុងនេះមិនសង់ណាមិនលួសថ្ងៃប្រិមត្តយើងបាទគាត់ប្រើបាទអានដល់ផ្លូវស្ងាត់ហ្នឹងហើយផ្លូវស្ងាត់ផ្លូវស្អាតចឹងទេល្បឿនរបស់គាត់ក៏មិនបានមិនយឺតដែរចឹងទេមានតែពុកម៉ែផងទេបាទយើងចេញពីផ្ទះចឹងយើងដឹងហើយបាទផ្លូវណាដែលស្ងាត់ផ្លូវណាដែលស្អាតហ្នឹងគឺមានការប្រុងប្រយ័ត្នមែនទេព្រោះល្បឿននៃរថយន្តពេលខ្លះបាទខ្ញុំនិយាយនេះមិនមែនថាទូទៅទេបាទតែកង់ខ្លះក៏គាត់យកយល់បាទគាត់បើកបរដោយការប្រុងប្រយ័ត្នពេលខ្លះក៏គាត់អាចនឹងខាំងធ្លាប់នៃប្រការណាមួយបាទមិនមែនជាអចេតនារបស់គាត់បាទដោយសាររថយន្តខូចនេះខូចនោះបាទជន់ប្រាំងមិនស៊ីឬក៏ស្អីស្អីហ្នឹងអាហ្នឹងយើងក៏អាចបាទទៅតាមហេតុអង្គហេតុហ្នឹងដែរណាព្រមមកយើង
បាទអញ្ចឹងទេបាទបាទអញ្ចឹងទេខ្ញុំបាទបាទធូសមូនរួមទាំងបាទលោកអនវណ្ណៈក្រុមការងារនៃអង្គភាពសារព័ត៌មានបាទ CNU បាទក៏សូមបាទធ្វើការបញ្ចប់ live ត្រឹមតែប៉ុណ្ណេះបាទកំហុសខុសឆ្គងទាំង live ដែលខ្ញុំបាទបាទធ្វើការ live បាទដោយអចេតនាដោយការណាមួយនៅលើសលប់នៃពីសម្ដីនៃកិច្ចការណា